រាបសួរបងប្អូនប្រិយមិត្តគោលខ្មែរទាំងអស់គ្នាក្នុងរាត្រីនេះនៅម៉ោង2ព្រឹកពិភពបាល់ទាត់នឹងដៀងភ្នែកទៅកាន់សហរដ្ឋអាមេរិកក្នុងពហុកីឡាដ្ឋាន North West សម្រាប់ការប្រកួតមិត្តភាពដ៏ធំមួយ រវាងមាន់កកបារាំងនិងអ្នកដាំកាហ្វេកូឡុំប៊ីនេះមិនមែនគ្រាន់តែជាការប្រកួតកម្ដៅសាច់ដុំធម្មតាឡើយវាគឺជាការតតាំងគ្នាដើម្បីវាស់ស្ទង់សមត្ថភាពមុនព្រឹត្តិការណ៍ World Cup ចូលមកដល់ តើកូឡុំប៊ីអាចស្ដារមុខមាត់បានទេឬមួយបារាំងនឹងបន្តភាពខ្លាំងរបស់ខ្លួនតោះទៅតាមដានការវិភាគស៊ីជម្រៅជាមួយ admin ទាំងអស់គ្នាក្រុមកូឡុំប៊ីបើទោះជាទើបតែភ្លាត់ចាញ់ក្រូអាស៊ី2-1កាលពីថ្ងៃប្រហោះបញ្ឈប់កំណត់ត្រាមិនចាញ់ពេញមួយឆ្នាំក៏ពិតមែនប៉ុន្តែក្រុមរបស់លោក Nestor Lorenzo នៅតែជាក្រុមដ៏គ្រោះថ្នាក់បំផុតមួយនៅអាមេរិកខាងត្បូងយប់នេះកូឡុំប៊ីនឹងដឹកនាំដោយប្រធានក្រុមចាស់វស្សា James Rodriguez ក្នុងការបង្ហាញខ្លួនលើកទី124ទោះបីជាអវត្តមាន Yerry Mina ក៏ពិតមែនប៉ុន្តែតំបន់ប្រយុទ្ធដែលមាន Luis Diaz មកពី Bayern និង Luis Suarez ដែលកំពុងឡើងកូដខ្លាំងនៅអឺរ៉ុបនឹងក្លាយជាការសាកល្បងដ៏ធំសម្រាប់ខ្សែការពារបារាំងជាជាមិនខានងាកមកមើលម្ចាស់ជើងឯកពិភពលោកពីសម័យកាលបារាំងវិញពួកគេកំពុងហោះហើរយ៉ាងខ្ពស់ជាមួយនឹងទម្រង់លេងមិនទាន់ស្គាល់ពាក្យថាចាញ់8ប្រកួតជាប់ជាប់គ្នាថ្មីថ្មីនេះពួកគេទើបតែបំបាក់ប្រេស៊ីល2-1យ៉ាងជក់ចិត្តបំផុតអ្វីដែលជាចំណុចចាប់អារម្មណ៍បំផុតយប់នេះគឺ Kylian Mbappe គេត្រូវការតែ2គ្រាប់ទៀតប៉ុណ្ណោះដើម្បីបំបែកកំណត់ត្រាអ្នកស៊ុតបញ្ចូលទីច្រើនជាងគេគ្រប់ពេលរបស់លោក Olivier Giroud ម្យ៉ាងវិញទៀតនេះគឺជាការប្រកួតចុងក្រោយបង្អស់របស់លោក Didier Deschamps ក្នុងនាមជាគ្រូបង្វឹកដូច្នេះកូនក្រុមបារាំងទាំងអស់នឹងលេងស្លាប់រស់ដើម្បីជូនកាដូដល់លោកគ្រូជាមិនខានយប់នេះលោក Deschamps អាចនឹងមានការផ្លាស់ប្ដូរកីឡាករច្រើនដើម្បីផ្ដល់ឱកាសឲ្យយុវជនដូចជា Cherki និង Kalulu ចំណែកកូឡុំប៊ីនឹងប្រើប្រាស់ប្រព័ន្ធលេងលឿនលឿនតាមស្លាបដើម្បីវាយប្រហារបារាំងផ្ដល់តម្រុយនឹងការទស្សដីពីហ្គោខ្មែរតម្រុយទី1យកក្រុមបារាំងដក0.5ហេតុផលបារាំងមានកីឡាករចម្រៅជ្រៅនិងមានគុណភាពលើសកូឡុំប៊ីបន្តិចម្យ៉ាងវិញទៀតស្មារតីចង់បំបែកកំណត់ត្រារបស់អេមបាប៉េនិងការលេងជូនដំណើរលោកដេឆុំនឹងជំរុញឲ្យបារាំងសម្រុកមិនដកថយតម្រុយទី2លេង over 2.5ហេតុផលទាំងកូឡុំប៊ីនិងបារាំងសុទ្ធតែជាក្រុមដែលមានតំបន់ប្រយុទ្ធមុតស្រួច Luis Diaz និង Mbappe សុទ្ធតែអាចបង្កើតគ្រាប់បាល់បានគ្រប់ពេលលទ្ធផលព្យាករណ៍កូឡុំប៊ី1-2ឬ0-2តើបងប្អូនយល់ស្របនឹងការវិភាគរបស់ admin ដែរឬទេតើ Mbappe អាចបំបែកកំណត់ត្រាគ្រាប់បាល់បានទេយប់នេះជួបគ្នានៅវីដេអូក្រោយ។